ដែលសង្កេតឃើញផងដែរនោះតេតងជាមួយនឹងការប្រើប្រាស់អំពើហិង្សារបស់ក្រុមលូតឌីងអេស៊ីទៅកាន់ក្រុមបាល់ទាត់មហាហង្អូស្តាអេហ្វស៊ីបានធ្វើឲ្យមហាជនរីករាយខ្លាំងៗក្រោយពីទទួលបាននឹងការរីករាយនោះក្រុមលូតឌីងអេស៊ីមិននៅស្ងៀមនោះទេបានចេញមុខបកស្រាយតាមរយៈភេករបស់ខ្លួនដែលបាននិយាយថាសម្រាប់បញ្ហាដែលបានកើតឡើងពីម្សិលមិញក្រុមទាំងពីរបានសម្របសម្រួលគ្នាបញ្ចប់រឿងរួចហើយភាគីទាំងពីរក៏យល់ព្រមសម្រាប់មូ
ាតិសាររបស់ក្រុមកីឡាករមហាហង្សដោយបានប្រើពាក្យសម្ដីជេរប្រមាថមកលើកីឡាករលូឌីងអេស៊ីដែលជាជនជាតិអ៊ីស្លាមថាអាចចាមហែងចង់យ៉ាងម៉េចជាមូលហេតុដែលនាំឲ្យមានអំពើហិង្សាហើយទុកកំហឹងមិនបានក៏មានបញ្ហានេះកើតឡើងតែម្ដងទៅដែលនៅក្នុងនោះផងដែរក្រោយពីក្រុមលូឌីងអេស៊ីបានចេញមុខបកស្រាយមិនបានប៉ុន្មានផងគេសង្កេតឃើញថានៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកអិនសុផិនរួមជាមួយនឹងកីឡាករមួយចំនួននៅក្រុមផលិតកម្មមហាហង្សបានចេញមុខបកស្រាយនឹងច្រានចោលនៅព័ត៌មានទាំងអស់នោះដោយលោកអិនសុផិនក្នុងនាមជាស្ថាបនិកក្រុមបាល់ទាត់មហាហង្ស All Star AC ក្នុងនាមជាបុគ្គលមួយដែលមិនចង់មានបញ្ហាវែងឆ្ងាយជាបន្តទៀតនោះលោកក៏បានបង្ហាញជាចម្ងល់ថាហេតុអ្វីបានជារឿងរ៉ាវដែលបញ្ចប់ហើយនៅតែយកមកកកកកាយបកស្រាយជាបន្តធ្វើឲ្យរឿងនេះមិនចប់នោះទេហើយអ្វីដែលសង្កេតឃើញនោះគឺតាក់ទងជាមួយនឹងការយកសាសនាមកលៀបពណ៌នៅពីលើចំនួនមួយនេះដែលលោកបានសរសេរយ៉ាងខ្លីនៅលើបណ្ដាញសង្គមរបស់លោកបន្ថែមទៀតថាអត់យល់នៃការសរសេរខុសពីការពិតកីឡាករពាក់ស្លាកលេខ16អត់លេងទេឈរនៅខាងក្រៅកីឡាករទីលានហើយអ្នកដែលបង្កើតកំហុសគឺកីឡាករលុតឌីង FC ពាក់ស្លាកលេខ25ចំពោះកីឡាករមហាហង្សពាក់ស្លាកលេខ6កៅណារ៉េតចុះហេតុអ្វីបានសរសេរថាកៅណារ៉េតជាឌីកីឡាករលេខ16ដែលជាជនជាតិអ៊ីស្លាមបែបនោះដោយគំលាតពីគ្នាប្រមាណជា30ម៉ែត្រស្ដាប់ឮដែរហើយបើសិនជាកីឡាកររបស់មហាហង្សជេមែននោះអញ្ញាកណ្ដាលនៅគៀនកីឡាករនោះស្រាប់បើកីឡាករជេឌីលមែននោះប្រកាសជាអញ្ញាកណ្ដាលពីនៃបាត់ទៅហើយចុះហេតុអ្វីបានជាកីឡាករលេខ16របស់លុតឌីងអេស៊ីហក់មកដេញវាយណារ៉េទៅវិញសូមការបកស្រាយផង loading AC ការលៀបពន្ធនេះខុសប្លែកច្រើនណាស់នៅក្នុងនោះផងដែរសង្កេតឃើញថាមានកីឡាករពីររូបទៀតដែលអះអាងថាខ្លួនគឺជាខ្មែរអ៊ីស្លាមក៏បានបកស្រាយការពារទៅកាន់សមាជិកក្រុមបាល់ទាត់របស់ខ្លួននិងបានលាតត្រដាងការពិតថាខ្ញុំជឿជាក់ទៅលើកីឡាករឈ្មោះកែណារ៉េដែលគេជឿជាក់នឹងបានចោទប្រកាន់ថាគាត់បានប្រើប្រាស់ពាក្យសម្ដីមិនសមរម្យជេរប្រមាថសាសនាអ៊ីស្លាមដែលខ្ញុំជាមិត្តរបស់គាត់ហើយខ្ញុំក៏ជាជនជាតិអ៊ីស្លាមដែរតែគាត់មិនដែលប្រើប្រាស់ពាក្យសម្ដីទាំងអស់នោះឡើយហើយសូម្បីតែនិយាយលេងជាមួយខ្ញុំគាត់ក៏មិនដែលនិយាយបែបនេះដែរគាត់ជាមនុស្សស្រោតត្រង់ចេះគោរពស្រឡាញ់ដូចបងប្អូនអញ្ចឹង